បាទអញ្ចឹងគ្រូតាខ្ញុំបានសួរតាក់ទងនឹងភាគរយតាសូមជួយបញ្យល់80%នេះមានន័យថាម៉េច100%មានន័យថាម៉េចហើយ120%នេះមានន័យថាម៉េចគ្រូតាបាទ និយាយទៅអាទាំងសិស្សទាំងគ្រូតែងតែយល់ដែរមិនគាត់អត់យល់ទេណា បាទ 80%ពីណាមិនចេះអាន80ហើយ បាទ ហ៎ឥឡូវខ្ញុំសួរឧធីឯងនរណាក៏ចេះដែរណាអានេះភាគរយអានេះ80 បាទ អានេះបាន 100% ពីណាមិនចេះឥឡូវខ្ញុំសួរ បាទ មកស្រុកខ្មែរ120 ភាគរយ គេវាចេះ120ហ៎ បាទ អូណាក៏ចេះដែរ តែមានន័យ ខ្ញុំខ្ញុំខ្ញុំស្ទង់ណាខ្ញុំស្ទង់កូនសិស្សទាំងគ្រូខ្ញុំស្ទង់រហូតមានមិត្តភក្តិខ្ញុំរហូតដល់បណ្ឌិតទេណោះដល់ដឹងណា120%ប៉ុន្តែសួរទៅយកប្រើអី បាទ អនុវត្តក្នុងជីវភាពរស់នៅហ្នឹងយ៉ាងម៉េច បាទ មិនថាមិនចេះណាគេចេះបាទមានអ្នកខ្លះភ្លាត់ដែរណា បាទ សង្ស័យគ្រូធីអនុបណ្ឌិតចង់ចង់ហេតុសោចភ្លាត់អា បាទ និយាយលេខសោតតែ បាទ ឥឡូវចេះពួកយើងរៀនគណិតវិទ្យាមិនមែនធ្វើលេខទេណា បាទតែយល់អត្ថន័យទី ធ្វើលេខបានចោលអីគ្រូធីឯងចង់ស្អីអូឡាំចាស់លេខអីគ្រូធីឯងចេះ បាទ តែបើថាសួរថាយកទៅប្រើអីវាពិបាកតិច បាទ អើដែលលើផែនការនេះគ្រូធី បាទបាទ ខែមកផែនការ បាទបាទ ផែនការគ្រូធីឯងធ្វើតកែគេថាបើសិនជាអ្នកឯងធ្វើរបស់ណាធ្វើបាន100 បាទ ធ្វើ100ឲ្យអ្នកឯងពី10ដុល្លារក្នុងមួយថ្ងៃ បាទ ធម្មតា ធ្វើតកែគេប្រយ័ត្នអ្នកឯងធ្វើរបស់បាន100មានន័យថាមានន័យថាម៉េចអ្នកឯងបានអី100% បាទ បើកពី10ដុល្លារយកទៅ បាទ ដល់វិធីអូស៊ីតែគិតខាត់ចំណេញតែបើគាត់ធ្វើយើងយឺតធ្វើស្ទើអត់គ្រប់អីដេញជើងដែរហើយធ្វើបានតែ80ឲ្យធ្វើ100ណា បាទ ផែនការ បាទ ហើយបាន80អាហ្នឹង80%អាហ្នឹងទៅគិតលុយអត់បានស៊ីពេញទេគេ100%គេស៊ីពី10ដុល្លារលោកឯង80%មិនក៏ស៊ីពី10ដុល្លារ បាទបាទ បាទអញ្ចឹងលុយទៅតិចជាងហ្នឹងហ៎ តិចជាងតិច អាហ្នឹងហៅ80%ចុះស្រាប់ប្រកួតនោះប្រកែធ្វើធ្វើខ្លាំងណាស់វាធ្វើរហូតដល់លើសវាធ្វើដល់120វត្ថុហ៎ធ្វើដល់120វាលើសហ៎ បាទ វាលើសពីផែនការគេហៅថា120 ភាគរយ ភាគរយហ្នឹងហើយវាហៅ100ធម្មតាយើងកំណត់គឺយើងយក100%ជាកំណត់ផែនការ បាទ បើវាក្រោមផែនការមានន័យក្រោម100 បាទ តែបើវាលើអា100តាមតែលើសផែនការអញ្ចឹងហើយបាននៅក្នុងក្នុងក្នុងអារបាយការណ៍ហ្នឹងតែតែមាន80% 100% 120%អាខ្លះទៅអួតអួតប្រាប់គេអូឆ្នាំនេះបាន133 130%អាហ្នឹងតែលើសផែនការ បាទបាទ លើសផែនការ បាទ ស្មើផែនការក្រោមផែនការណា បាទ អញ្ចឹងយល់យើងយល់ពាក្យអាយល់ពាក្យហ្នឹងណា បាទយល់ ពាក្យ តាអរគុណ អឺយល់ពាក្យហ្នឹងអញ្ចឹងហើយបានដល់ពេលយើងគុណលុយយើងចង់ដឹងយើងយក80ហ่ะយើងគិតលុយហ่ะយក80ភាគរយយើងគិតលុយឲ្យជាងណាយើងយកគុណ12ឃើញប៉ុន្មានទៅហើយបើ100%យក100គុណ100អាហ្នឹងវាដឹងថាបាន12ដុល្លារហើយ100% 100%វាគុណនឹង12វាច្បាស់ជាបានអីច្បាស់ជាបានអីបាទបាន12ដុល្លារហើយអានេះច្បាស់ជាក្រមណា បាទ ដល់120% លើស ដឹងថាលើសពីអា បាទ លើហ្នឹងអាហ្នឹងគូធាក៏ចេះដែរគឺ120គុណនឹងអីគុណនឹង12គូធាដឹងហ่ะដឹងថាម៉េចដឹងថាវាលើអីវាលើ12 12ដុល្លារហើយអញ្ចឹងសរុបទៅអត្តន័យអត្តន័យនៃនៃនៃ100%អាហ្នឹងពេញតាមផែនការក្រោមផែនការលើផែនការហ្នឹងអត្តន័យប៉ុណ្ណឹងណា បាទបាទ